្រីមុនមុនបាទឥឡូវនេះយើងបន្តអេលីតរបស់យើងទៀតគឺចំណុចទៀតងគឺ x ដក2ឬជាការ៉េចែក16បូកជាមួយនឹង y បូក1ជាការ៉េចែក4ស្មើ1នេះជាអេលីតដែលមានទម្រង់អាធមអីគេបាទគឺអាធមនេះមើលមកឃើញឆទេកាលណាអានេះធំជាងនេះអានេះ x អញ្ចឹងមានន័យថាអាធមនោះគឺ d អញ្ចឹងហ្នឹងហើយចឹងបានន័យថាអាធម D អូមើលអត់ដឹងធ្លុះទេអ្ហ៎ហ្នឹងហើយចឹងអាធម D មានទម្រង់ម៉េចហើយគឺ x ដល់ 5 ជាការ៉េឬជាការ៉េឬ a ការ៉េបូកនឹង y ដល់ k ឬជាការ៉េឬ b ការ៉េស្មើ1នេះអីអត់គេដឹងចឹងហ្នឹងហើយហើយអានេះតែធំជាងនេះអញ្ចឹងហ៎ហ្នឹងហើយឥឡូវអ្វីដែលយើងរកឃើញមកយើងរកអីឃើញមុនអឺយើងរកហាដល់ការរក A រក B រក C អញ្ចឹងអឺយើងមកស្ទើមនេះដកដកដូចគ្នាអញ្ចឹងអញ្ចឹងហាជាស្មើ2ការការមួយដកមួយបូកចេញដកហើយអញ្ចឹងការនេះគឺដក1 A ការ៉េស្មើ16អញ្ចឹងហ៎អញ្ចឹង A នេះស្មើម៉ាបាទ A នេះស្មើ4អរ16អហើយ b ការ៉េស្មើ4នេះ b ការ៉េស្មើ4អញ្ចឹងមកឲ្យ b យើងស្មើ2ដល់ b c ការ៉េស្មើ a ការ៉េដល់ b ការ៉េស្មើនឹង16ដល់4ស្មើបាន12អញ្ចឹងហ៎អញ្ចឹងយើងអាចជិះរក c បាន c ពាក់ឬ12មកគឺ2ឬទី3ចាញ់មកណាចាញ់មកបានន័យថា2ឬ3យល់ទេហ្នឹងហើយចុះបងប្អូនរកចិត្តឃើញហ្នឹងមែនទេមកចាប់តាមរកចិត្តចិត្តយើងគឺអាយអាកាអញ្ចឹងបាច់ត្រួតមកអាយមក5ម៉ាត់ហ่า2កាយើងដក1ដល់តពេលកំពូលកំពូលវេចែកពីប៉ះមកអូខេគឺ V អង V អងយើងយើងដឹងហើយកាលណាអាធំទេគឺ Y វាដូចគ្នាឬក៏ការដូចគ្នាអញ្ចឹងហាក់នេះប្រែប្រួលហាក់ពុកអីអត់ហាក់ដអី V អងយកដដល់ A K យល់ទេដល់ហាក់វាបូកនឹង A K ហាក់យក A អត់ទៅ B យក A Aឯកសារយល់ទេហើយបេយកបេគ្នាវិញអញ្ចឹងបាច់ត្រួតបាច់ដងមកអញ្ចឹងអឺបេអងបេអងបេដើមកចោអត់ហាក់ដកអា2ដកអាដកបានដក4សល់បានដក2ហ៎ដក2អាសល់ដក2ហើយកាយើងបានដក1ចុះមក2នឹងបូកចូលគ្នាវិញ6អញ្ចឹងហ៎ហើយដក1យល់អត់ដល់ពេល2នឹងបូកចូលនេះឃើញ6ដល់នេះដកនេះឃើញដក2ហើយយើងចាប់ដល់រក S រក S ឃើញចិត្តសមមកចូលហ៎មកអញ្ចឹងយើងមកនេះរក S មើលបានន័យថារកកំអីបានកំឡុំអូចောက်ហើយអញ្ចឹងកំឡុំគឺបែងចែកជា2គឺ F អងអាដល់ C នេះកាមក F ដឺអាកូ C កាមក
ោះ after f on មកចាប់ដើម say មក say អូន say នេះនេះ say អ่ะ say អ่ะគឺ2ឬ2ឬ3ចាស់ហាស់ហាស់2អញ្ចឹងកន្លែងនេះបានន័យថា2ដក2ឬ3ដកបានដក1ដល់នេះ2មក2ឬ3ពួកគាត់កើតទីគឺជាប់រ៉ាឌីកាល់បើពួកគេចេញពីអញ្ចឹងណាថ្ងៃពួកហាស់ s ហ្នឹងគេមិនណៃយកផ្សំមកហ្នឹងអញ្ចឹងមិនបោកទេរសារវាចេញពីតែបើលេខហ្នឹងពួកកើតក៏បោកទៅអូខេមកជួបដល់សំបាទសំក្រាបបាទសំក្រាបអេលីបរបស់យើងនេះដើម្បីសំក្រាបខ្ញុំត្រូវរកអាក់អាក់អីបាទកូអូដនេបាទកូអូដនេបាទចំណុចកូអូដនេចំណុចសិនដាក់ចំណុចសិនកូអូដនេចំណុចបាទអាក់តូចកាលណាអាក់ធំវាចូលអាក់តូចវាគេអូអាក់អាក់ធំវាចូលអាក់តូចវាដេកបាទអាក់ធំវាដេកអាក់តូចវាឈរយល់ទេហើយបើឈរគឺហាក់គេដូចនេះអញ្ចឹងបេយកបេគ្នាគ្នាវាបានប្រឡងយើងអត់ប្រសេនយើងចេះតែនិយាយចឹងចឹងនេះហាក់វាដូចគ្នាដោយសារតែអាក់ធំវាឯគេឈរមែនទេអញ្ចឹងការវាប្រែប្រួលហើយការយកបេយកបេគ្នាវាចឹងដកបេដកបេហើយការបូកអីបូកបេអញ្ចឹងបាយត្រួតមកអត់ចឹងនេះបេអមកនេះបេអីបេដឺណែបានហើយហាក់យើងបានហាក់យើងហាក់យើង2បាទហើយការយើងហ្នឹងការយើងដក1ហើយបេយើងហ្នឹងបេបេអបេយើង2នេះនេះបេនេះបេនេះការហើយបេនេះដកគេមកគេដកហ្នឹងដក3ដក3ដក1មួយដក2និងដក3ហ្នឹងហើយឲ្យគេដក1បូក2វិញសមអាសម1អញ្ចឹងអត់អញ្ចឹងទេដកអានេះអានេះដក1អានេះបូកអានេះ2បូកទៅឃើញ1មើលអត់អញ្ចឹងនេះទៅទុកចិត្តមកបានហើយសំបានហើយចាប់ចាប់គ្រប់ហើយអាចសំបានមានអីបានមកចាក់តើមុនសំគេសំអីមុនអូនគេសំចិត្តមែនទេហ្នឹងហើយចាំសំចិត្តមកចិត្តយើងហ្មងមកតារកចិត្តសិនមក2ហ្មងនេះ2ដក2ដក1ហើយចាប់មកសំកពូលទៀតសំកពូលហើយចាប់មកសំអីសំកូអរនេះចំណុចអាក់ទៅឈរមែនទេអរគុណគូខោចប់ខ្ញុំអញ្ចឹងយើងត្រូវរៀនចេះមួយមួយច្បាស់ឲ្យឃ្លៀប៉ារ៉ាបូគេធ្វើម៉េចអេនេះគេធ្វើម៉េចចប់អាហ្នឹងទៅចូលអ៊ីប៉ារ៉ាបូគេធ្វើម៉េចអើអ្នកនេះគឺ VA
Ê ông thì ai được lẽ mày chơi nào mày được ông muối ông muối đồ không mày thở ai ông muối á pi bảy bốn cò tiền Stop.
នេះណែតើគូធ្វើចោបាទនេះឯងចោហើយឡើងមកធ្វើឲ្យបានច្បាស់លាស់អសរស្អាតស្អាតឲ្យយល់គេច្បាស់ឈរនេះយីមើលទៅទៅមើលឲ្យលឿនទៅមើលយល់ទៀតទៀតឡើងមកធ្វើអាហ្នឹងមកទៅគូឲ្យណៃឡើងហ្នឹងតោះទៅតាមទៅណាទៅទៀតអូនអើអូនមើលច្បាស់អូនមើលច្បាស់អានេះ25ហេអានេះ25អានេះ4ហ្នឹងអញ្ចឹងតែតោះចូលប្លង់ឯងអានេះគេដាក់ប្លង់យើងទេមែនទេអាអាអាដាក់ប្លង់អញ្ចឹងឯងទៀងវិញបាយទៅពីរលើជាការ៉េលើបានហើយ5ពួកយើងដឹងថាទូអាការ៉េត្រូវនៅមុខមែនអត់ហ្នឹងឯងហ្នឹងឯងហ្នឹងឯងទូបីនៅក្រោយអញ្ចឹង x មក2នឹងជាការ៉េលើបានលើ4ស្មើបាន6មែនអត់យើងទៅដឹងចាំថាទូមុខនេះគឺជាទូអាការ៉េទូទូបីការ៉េហើយបានន័យថាអាហ្នឹងគឺអាប្រធមជាងឯងអាចទៅជា B មែនអត់ដល់តែពេលយើងឃើញ Y នេះទៅ Y នេះនៅលើ A ការ៉េនេះអញ្ចឹងមានន័យថាអាខុមរបស់យើងគឺឲ្យគេឈរព្រោះអាខុមឈរគឺស្របជាមួយ A ordinate ហើយស្របអា ordinate គឺដើមចេញពី Y យល់អត់ច្បាស់ទេណាអូខេអញ្ចឹងយើងប្រាប់គេមកអាអាអីអូអាខុមធំអីខុមឈរមែនទេហ្នឹងហើយអញ្ចឹងបើអាខុមឈរអាតូចរបស់វាគឺអីD, យល់ទេអូខេអញ្ចឹងដើមចេញពី Y អញ្ចឹងអាខុមឈរគឺ Y លើជាការ៉េលើអីលើ A ការ៉េបូកនឹង X ដកហាស់លើអីលើ B ការ៉េស្មើអីស្មើ1ហើយផ្ទឹមមកអញ្ចឹងយើងរកហាស់រក K រក A រក B រក C អញ្ចឹងយើងមើលហាស់ហាស់យើងគឺនៅនេះនេះផ្ទឹមមកក្រោយចឹងហាស់យើងដកបានបាទដក2នេះព្រោះនេះពោចចឹងដកដក2ចុះការយើងការយើងដក2ដែរអូនេះស្រួលចាំអាការដក2ហាស់ក៏ដកដក2អូខេមកតទៀតអាយើងបានអាយើងអាការ៉េយើងបាននេះ25បាទដាក់ចឹងសិនណា25មកចឹងនាំអាស្មើបានរឿង25ចេញទៅបានហ្មងបាទ15ដាក់ចឹងមកអូខេតទៅ B ការ៉េចឹងហ្មង4អញ្ចឹងនាំឲ្យ B ស្មើហ្មង2យល់អត់អញ្ចឹងអូនគេប្រាប់បានណាចុះ C C ការ៉េស្មើអី25ដក4អញ្ចឹងហ៎ពួក A ការ៉េដកអី B ការ៉េអញ្ចឹង25ដក4ឃើញ5ហ្មង1អញ្ចឹងហ៎បច្ចេកទេសឬអត់បានទេចឹងនាំឲ្យសេអញ្ចឹងគឺរឹស21ចេញអត់ដាច់ទេអញ្ចឹងឲ្យជាប់ទៅនោះមកអញ្ចឹងយើងចាប់ដើមម្ដងយើងបញ្ជាក់ប្រាប់គេថាស្អីចិត្តយើងអាយហ្នឹងហ៎ហាក់ការហ្នឹងហើយស្រួលអស់ប៉ុណ្្នឹងហ៎បាទហាស់យើងហ្មងដក2ការយើងក៏ដកបាទដក2ដែរចូលហ៎ជួយដល់គេកំពូលចឹងកំពូលគឺ V អញ្ចឹងបែងចែកជា2 V អូ V ដឺបាទ V ដឺយើងឃើញថាអាខុមយើងដេកឯឆោអ
ាបើឈប់បានន័យថាហាវាដូចយល់អត់ការវាប្រែប្រែអីប្រែព្រួលអើវេយកអាទេវាចង់យកសេអញ្ចឹងការបូកអាយល់អត់ហ្នឹងហើយហ្នឹងហើយអញ្ចឹងវេអមវេអីវេដើមចោមកហាវាដូចគ្នាដក2ដក2ហេអត់តែចេះចេះណាចេះហ្នឹងណាដល់ព្រោះវារកមើលតែចេះមួយអោតាចេះវាថាវាយល់ទៅអីវិញចឹងចិត្តមកវាមានសតិចេះហ្នឹងហើយចេះអត់ទេថ្ងៃឡើយដល់ការយើងមិនការយើងការយើងក៏ដល់ពីរដែរហើយអាយើងមិនអាយើងអាយើងណែនេះ5អញ្ចឹងដល់2ជាមួយនឹងដាក់អានេះ5អានេះដល់2ចឹងទូទាត់ទៅដកណាដក7អញ្ចឹងអត់ដល់ពេលនេះវិញដក2អានេះ5ហ៎ពី3អីអាចប់ទៅអត់ទាន់ចប់ទេចាំតាមរួចទៀតរកសំណុំនេះលុបដៃនេះមកចាំតាមមកព្រមហើយក្នុងរូបនេះលុបមកបងប្អូនត្រៀមហ្នឹងហើយមកយំមើលហាងនេះដូចគ្នាមែនទេដោយសារអាចមានឈរជាងកំណត់របស់យើងគឺហាងការដកអីដកសេហាងការបូកអីបូកសេជាងបាយជ្រុញចំ F O ហើយ F A F ដើមកហាងយើងហ្នឹងដក2ដក2ការយើងហ្នឹងដកពីសេបានអូនសេសេនេះនេះនេះសេគឺ21អរនេះការការអញ្ចឹងដក2បូកអត់ដក2ដកឬ21ដក2ដកឬ21អាក្រោមដក2ដកឬបូកឬ21អញ្ចឹងអត់ហ្នឹងហើយបានហើយអាក់តូចរបស់យើងដោយសារអាក់ធំយើងឈរអាក់តូចយើងគឺអីទេបន្តិចការវាដូចគ្នាអញ្ចឹងអាវាប្រែព្រោះអញ្ចឹងថាដកអីដកបេកាហើយអាវាបូកអីគេបូកបេចឹងហ្នឹងហើយការអើយស្រួលខ្លាំងមកបេអងបេដឺមកហាស់នេះមិនអូនហាស់វាដក2បេមិនអត់ញ៉ាំបេដល់បេបេ2មែនទេអើដក2ហើយដកជាមួយនឹង2អញ្ចឹងវាឡើងដកបានហ៎ដក4នេះបានអឺដក2ការនេះដក2ដល់ពេលនេះដក2បូកជាមួយនឹងបេយ៉ាង2ចេញឯង0ដក2យល់អត់ហ្នឹងហើយបាននេះសំសំណាស់តាមសំអេលីបរបស់យើងនេះអញ្ចឹងរំចាំការសំតោះតោះមកច្បាស់ហ៎អុយវារៀនមួយរស់ច្បាស់អស់ច្បាស់ច្បាស់ហ្នឹងតែសំខាន់គឺយើងអាប់ដេតខ្លួនឯងអូខេចាប់ចិត្តយើងណាអូនចិត្តយើងគឺដល់ពី12យល់ទេហ្នឹងហើយចូលមកដល់7ដល់7អញ្ចឹងកុំមកធ្វើកាច់តាំងអីឡើយនេះទេសេអត់ជុំតាឡើងអីអញ្ចឹងឯងតែនៅវិញដាក់សងប៉ុណ្ណាណែកូនដល់
ใช่ป่ะไปดอกไม้เดินคือจำไปจำมีแต่ชีวิตมาเอาอ่ะเอาเยอะตัวช้อมาจัดเยอะมันทองจัดเยอะดอกปีดอกปีนะดอกมุ้ยดอกปีดอกมุ้ยดอกปีเนี่ยจะแตกมั้งดอกปีดอกปีอันนี้ดอกปีอันนี้ดอกปีได้โอเคเช่นนั้นนะแต่อาคมยังชอบมอกมอกยังไงดอกปีดอกเบอร์ดอกไปดอกบุ้นดอกรัมดอกมุ้ยดอกเบอร์คือเชี่ยวไปจะตะเล็กเอาจอมจำน้ำเอาจอมต้องไงดอกปีเนี่ยตะเล็กเนี่ยអត់ទៀតទៀតដល់ថ្ងៃទៀតអានឹងស្អីវាអចាំដល់វាទៅអីនេះវាទៅដល់2 3ដល់2 3ឃើញអត់អញ្ចឹងដល់2 3 1 2 3 3ចឹងឡើងទៅលើអាខុងយើងសំហើយហើយនេះប៉ានេះចានេះ3អីអូ3អីអីអងហើយបាញ់ពួនឆ្វាច់អ៊ីក្រិចអ៊ីក្រិចព្រីមអូនអ៊ីវេទ័រហ្នឹងហើយអ៊ីព្រីមបាទអេបានណាសំអឺវីហើយមកបេដល់4ជីអេនេះដល់2ជីវ៉ាយអញ្ចឹងដល់4ជីអេដល់2ដល់3ដល់4ហើយចំជាមួយដល់2នេះចំមកយល់ទេចឹងអានេះគឺ B អីបាទនេះ B អី B អងចឹងដាក់ B ទៅ B ទៅគឺ0ហើយដល់2 0គឺជា X ចោលណាដល់2ជាអីជា Y ចឹងបានន័យថាវាត្រួតនៅលើនេះចឹងបានន័យថាកន្លែងនេះគឺជាចំណុច B អី B ទៅយល់អត់ប៉ុណ្ណានេះនេះនេះវាត្រួតនៅលើនេះដល់សាច់ X វា0ចឹងចំណុចនេះត្រួតនៅលើ A O ដល់ដល់ N នេះនេះ B ទៅនេះ B អងនេះ B អងនេះ B ទៅនេះអីអាយចឹងអេនេះយើងរៀបពងក៏បើឆោបងចុះអូខេចឹងចូលណាស់ហ្នឹងហើយអាយូច្បាស់ទេអូនអើយច្បាស់ទេមិនធ្វើឡើងបាច់ហ្នឹងហើយច្បាស់ទេហ្នឹងហើយចឹងត្រៀមអូខេចឹងតបលឹកមកលឹកទៅមកត្រៀមអាចេះអូនេះស្មាងឯងបានហើយហ៎ថ្ងៃក្រោយវាផ្លាច់អាយដំទៅទៅហៅវាចាំមិនបានអញ្ចឹងអញ្ចឹងទៅហៅបានទៀតអាយដំជ័យហ៎អាយអបដៅមានស្អីហ៎អាយដំធ្វើអុកងាទៅស្អីថ្ងៃក្រោយណាឥឡូវអត់តាន់ទេឥឡូវចាប់ដៃរ៉េបាក់ហៅចាំមើលចាប់ដៃនេះហោស៊ីដៅជួយវាបានទេអត់និយាយមកអីទេអូយដល់ដាក់និយាយញ័រចាក់ហើយអត់ទេចង់មកយកលេខយកលេខទៅគូណាយកលេខយកឆ្លាក់ចាស់ណាប់ទៅដល់នេះនេះដោយសារទីទីផ្លងនេះវាខំដល់ទៅទីកោអ
anh yêu nhỏ trong mà anh có lấy nhỏ trong mà có lẽ đồ mùi đúng rồi bị o xa con đang nghe này nhé và cho xa cho nó biết mà cung xuống anh mà nhớ lẽ đó được bình được nhé từ chân tiêu mà chạy thơ và chụp trong hai bóng làng thật phơ làng thật phơ làng thật chôn lên trong chứ nghe vô lắm được nữa lên con tay con tay à con tay mới tay mà xua chạy cừu bọc ờ mà tạ ba sẽ xảy một bóng mà lần này được cừu rồi con xe là bóng cừu nè quật cái kháng à chẳng ai quật làng thì đi cho nè ok chừng ngọn luôn chẳng bà chẳng luôn chẳng quất nè cứ quất mà chanh cái lông má này bà cứ quất bà cài cho mình tìm ok chắc là mình tìm tập quất chẳng tao cũng gái quất chứ không bắn nếp bà này sẽ đây chấm quất chứ không bắn nếp rồi sẽ ăn chạc cho lại chi xin cho bộ ôn cho nè ôn ái thơ chờ tìm to biển này tìm tập cái này là không chẳng nếp cái trò nè con ái này nè nè trò này trò nè trò phở nè tôi biết này hay lang từ lang từ bị chul ấy ấy phong mình lang từ chả lóng ấy lang từ bị chul này ấy xe xa mà nó lộn ra xa đỏ còn mà tục xã dân phải không thì trò như thế ok phong ba này nên này phở chẳng còn thì cái máu hay bị chul kia mà sẽ nắng cái để lá cái trong đây cũng cực nữa cho một ai tiêm ấy này trổ này tái này tiêm chất cái nhung của con càng nghe tầm hóa này cứ ao sợ khơi là tên con này khơi à khơi là mình à là ngày bà chân tàm tàm đó không biết bà con bóng đất này chứ bà con bóng đất nàng ngay theo bên anh kia đó vô mà mình ta xây vô tới bị chui mỏ xây kia tới trong chuồng xây mỏng sao này xây này là nè nhưng mà sau bàn này nhưng mà khi chia lại chia sẻ cho mỏ đặt nè tao được luôn thêm một đấy ngay nè nhưng mà làm mỏ mình nhớ này đi đồng hạt sạc đồng hạt elip đồng hạt trò mà to pi là bốn cứ và thêm bao nhiêu từ anh bộ môi lên chiếc cái đấy lơ buồn bộ năng cái đấy to môi lên chiếc cái đấy mà ngồi chân to chẹt ra cái mà ăn cái ngạc đây ăn không chối rồi đi chân bộ một chân mơ từ lơ đây chân mơ đồng hành bao giờ ta là về ăn không chối rồi có ăn ăn không tịt chân mơ từ lơ cứ tua nè đại viên thiệt bay về không không cứ tua nó a cái đấy cứ tua a cái đấy tại a cái đấy dưới mấy trong ấy mấy trong ấy nuôi nhập bàn mình ăn không chứ ăn không có to bao nhiêu ăn không cứ đi ăn không có bao nhiêu cứ đi nam đi trong bàn tâm thế thì mày ca mất xin mày ca không chống to sẽ to có chết đi mà anh to ấy mày ca bao nhiêu cứ anh to chị cà rễ lơ a cà rễ nam bố bố mày
្ទឹមស្ទឹមស្ទឹមស្ទឹមយើងទៅស្ទឹមអាគឺហាយើងដកហាត់និងបោកមួយដកបាត់បោកជីដកខ្ញុំថាហាហាយើងស្មាត់ដកមួយអាបន្តមកការរបស់យើងគឺយកទឹកស្ទឹមមួយពីខាងលើគឺដកការនឹងដកមួយដកបាត់ដកបោកត្រូវការរបស់យើងស្មាត់មួយបាទអេតិចពេលដែលសេនឹងអេបោកបាច់បាំងយើងអើអើតអាយើងមើលអាអារបស់អាក្រេរបស់យើងស្មាត់មកអាក្រេរបស់យើងស្មាត់9នឹងនៅយើងយើងបានអាស្មាត់2នឹងក្រេរនេះយើងយកតពាក់អឺរឹស4អឺរឹសទី4នៅដល់ពេលដែល4ជាងរឹសមកយើងបាន2បាទតរកបេរកសេមកអឺរកបេសេឲ្យចប់ហើយហើយសង់មកអូស្រួលខ្លាំងបេក្រេរបស់យើងគឺខាងនេះវាគេអត់ដាក់ភាពបាញ់ឯងគឺបានន័យថាភាពបាញ់វាគឺស្មើ1ណាបេក្រេរយើងស្មើ1នោះអត់បេរបស់យើងស្មើ1ដដែលបន្តមកយើងរកសេសេក្រេរសេក្រេរយើងបានអីបានន័យថាអាក្រេរតបេក្រេរណាលើយើងទៅចោលមកអាក្រេរយើងស្មើ4ដល់បេក្រេរយើងស្មើ6ចឹងឃើញមែន3ស្មើ3អញ្ចឹងនាំឲ្យសេឃើញឬ3អញ្ចឹងណានាំឲ្យសេក្រេរបស់យើងនាំឲ្យសេបេក្រេរស្អីទៀតនាំឲ្យសេស្មើនឹងឬ3ហ្នឹងហើយតោះខ្ចាត់អីគេហាការអញ្ចឹងណាខ្ចាត់របស់យើងខ្ចាត់ឲ្យអីពូនឹកថាស្អីសុំអបាយយើងយកទុកពេលនោះវាយកលើកាសំហើយចាំបាយត្រួតអេបាយយើងសញ្ញាត្រួតនោះទាញវែងវែងអេបាយយើងហាក់យើងស្មាត់ដល់1បច្ចៈប្រាគេផងកាលណាអធំដេកស្អីគេតែដូចគ្នាអធំដេកគឺអើអើត្រូវហើយខ្ញុំបញ្ជាក់ប្រាប់គេការយើងមួយអើអញ្ចឹងបានន័យថាកម្ពុជាយើងគឺមានការដូចកម្ពុជាគឺមានការដូចគ្នាហ្នឹងអសារអត់ទៅទៀតទេមកអង្គតសេឲ្យអេបអេបមកណៃចឹងប្រហែលតាមធម្មតាគឺឈរនេះឈរនេះឈរនេះសេអត់យកដៃឆ្វេងចឹងលើកនេះវិញតែសារគាត់សេដៃឆ្វេងពេលជិះបាំងកាមេរ៉ាការដូចគ្នាគឺហាក់ប្រែប្រួលនឹងហាក់ប្រែប្រួលហាក់ដកអាអានឹងការត្រេចំក៏ហងពេលទៅទៅអត់បានធ្វើការផ្សេងបុកណានឹងការបាទចាំតែជួយបែបដងស្បែកត្រួតណាបីអោហាក់ហាក់ដកអាបាននេះណាហាក់យើងដក1អាយើងស្មើ2អញ្ចឹងគេដកបាយដក1និងដក2បានដក3ណាការយើងកែយើងស្មើនឹង1ណាតែពេលយើងចូលមកបោកវិញគឺ1អញ្ចឹងអឺហាក់បោកអាតែតែដក1ដកយើងដក1បោកនឹង2សម1 1យល់ទេបាទមកកុំនំគាត់ដល់លុបទេខ្ញុំនឹងដាក់គាត់ដល់លុបកតុយបានហើយអើលោកអរលោកអរគ្រូអឺបើលោកកុំចោលអឺលោកកុំចោលអស់អឺហើយចាំដាក់សតាមមកចាំឲ្យសំហើយទៅលោកដាក់កាមហើយដល់អាក់អាក់ស្អី
បិញលោកចង់ហើយណាំលោកទៀតលោកទៀតបងហើយណាំណាំអាក់អូអាក់តូនរបស់យើងគឺឆ្អហើយហាក់ដូចគ្នាលោកចង់អឺចាំតិចទៀតសងហើយលឿនតគេហាក់ដកសេរបស់យើងគឺអឺតែនេះគឺការមិនប្រែប្រួលទេគឺថានឹងប្រែប្រួលដែរគឺតែថាហាក់ដកសេនឹងការហើយនឹងអឺហាក់បោកសេការណែសូមបន្ថែមទៅដៃទីអូនភាសាយើងអស់ពេលមកបែកខ្លួនមកគឺអេបអស់របស់យើងហាក់ដកសេហាក់របស់យើងដក1ដក1សេរបស់យើងដកឬ3អាដាក់មកតែថាដក1ដកឬ3ដល់ដល់3កាយយើង1អេអូអេអឺអេអឺដល់1ដល់1បូកឬ3ហ្នឹងហើយទៀតណាមក1ដាក់ហ្នឹងអញ្ចឹងអាចទៅក៏អត់ដែរហើយចំណុចអាក់សឺរបស់យើងអឺអាក់ធំរបស់យើងគឺខាងលើគឺអាក់ធំទេគឺមិនថាក៏អត់ដែរចំណុចអាក់សឺរបស់យើងឈឺអាក់សឺរឈរអឺបើឈរស្អីគេដូចគ្នាឈរគឺខាងដូចគ្នាណាណាគេចែចឹងប្រមកចែកាតការប្រែមកដកទៀតទៀតអរេទៅមើលអឺទៀតណាមកជួយលើចូលមកហាយើងដក1ដក1ដក1កាយើង1បេយើងមួយដែរបេយើងមួយដែរមួយដល់មួយសោអញ្ចឹងបាទតែបេអោទូទៅលើអាអាអាស៊ីហើយដាសាវាយវាសោនេះដល់ដល់មួយមួយប្រហែល2អឺមួយមួយមួយ2បាទហើយចាំបាច់សោណែអឺសោអីមុនសោចិត្តកំពូលហើយនឹងអាតូតហ្នឹងហើយតោអត់ចាក់ទៅក៏យើងដេកអេមែនអាក់តូចទេគេអាក់ធំទេអាក់ធំទេនេះអាក់ធំរបស់យើងទេអាក់តូចរបស់យើងគឺអីឈរតោះត្រៀមមកសងចិត្តមុនដក1 1 x + ដក1 y + 1ចិត្តរបស់យើងគឺអឺ x ដក1អាយញ៉ៃចំណុចមួយដក1ដក y ស្មើ1ហើយនឹង y របស់យើង1ហ្នឹងហើយវិញវិញវិញម្លេះនោះដក1ខ្លីមួយហ្នឹងវិញមែនអត់ទេអត់ត្រូវទេដក1ហើយមួយហ្នឹងវិញគ្រប់គ្នាអញ្ចឹងមួយស្មើគ្នាហើយស្មើគ្នាមើលស្មើគ្នានេះអអូយកទូមើលចាហៀងនេះចំណុចហៀងរបស់យើងចាប់បានណាសោចាំដាក់តាគេឲ្យជុំទៅផងតោះកំពូលរបស់យើងវិញវិញអងគឺ x ដក3អានេះ y 1 1 x ដក3មកឆ្វេងដក2 2ដក3ហ្នឹងហើយដកចំ1អាហ្នឹងចំ1ហ្នឹងអើហើយតបមកអានោះប្រើក្អមប៉ារ៉ាបូលអឺអេលីតហ្នឹងអេលីតហ្នឹងពេលគូអានេះប្រើក្អមអឺនោះគឺ VO មក Vector Vector របស់យើង Vector 1 1អឺចឹង1ក
ទៅលើទីអាគួយវាយហ្នឹងបងគ្រូមកជន់វាឯងលោកវាដាក់ទៅលើវិញហ្នឹងអាដកអញ្ចឹងគ្រូអាតូចមកទៀតមកអាតូចវាឈរទៀតមកហើយនឹងវាឯងវាទៅមែនដកវាអស់វាទៅមកយកមើលបែបែដក1គឺដក1សោអញ្ចឹងវាត្រួតនៅលើដក1ហ្នឹងណាបេអងអត់ទេអត់ទេទេដក x ទៅដក1 y 40 y 40ចោលហើយវាត្រួតនៅលើហ្នឹងវាត្រួតនៅលើហ្នឹងហើយបេអងយល់អត់ហ្នឹងហើយដាក់មកដាក់បេអងមកបេអងបន្តិចហ្នឹងអើហ្នឹងចាំបេដើបេដើដក1 2ដក1 2ឡើងទៅលើ2ហ្នឹង1 2ហ្នឹងយល់អត់អាបានហើយហើយគូទៅនឹងបេដើហ្នឹងហើយចឹងអាតូចយើងស្អីគេដាក់បេដើផងអត់ដាក់អត់ដាក់ទាំងពីរបើដាក់ដាក់ទាំងដាក់ពីរអត់ដាក់អត់ដាក់ទៅបើដាក់ដាក់ហេមកយើងជាប់មានរៀបរយយើងគឺអីដេកអាបងមូលណាបងមូលទេបើបងបេកំពុងតាឡើងអើបេអងដាច់ហើយបេអងបេអងណាយលោកបេអងមកជន់លើមួយអើជន់លើនោះអើបាទអឺលោកហាន់របស់ខ្ញុំនេះគឺបានកែចប់ហើយបាទបាទសូមអរគុណអើអរគុណណាបាទប៉ុន្មានទីហើយ38អ្ហ38អូខេតោះបាត់សិនណាអូនស្រីនេះទី